ង់បានបញ្ចេញរូបភាពផ្កាយរណបមុននឹងក្រោយការវាយប្រហារដែលខ្លួនអះអាងថាបង្ហាញពីប្រព័ន្ធរ៉ាដា ASR 1000នៅប្រទេសគុយវ៉េតដែលត្រូវដ្រូនអត្តឃាតអ៊ីរ៉ង់បំផ្ទុះបំផ្លាញអំឡុងការប្រឈមមុខគ្នាជាមួយសហរដ្ឋអាមេរិកនៅខែមិថុនាឆ្នាំ2026នៅក្នុងរូបភាពដែលត្រូវបានផ្សព្វផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយអ៊ីរ៉ង់និងផ្សាយបន្តដោយទូរទស្សន៍ RT នៅថ្ងៃទី14ខែមិថុនាឆ្នាំ2026គេឃើញទីតាំងរ៉ាដាមួយស្ថិតនៅក្នុងរង្វង់ការពារមុនពេលវាយប្រហារនិងរូបភាពបន្ទាប់បង្ហាញរណ្ដៅធំមួយនៅកន្លែងដដែលអ៊ីរ៉ង់អះអាងថាគោលដៅនេះត្រូវបានវាយប្រហារយ៉ាងសុក្រិតដោយដ្រូនអត្តឃាតហើយជាផ្នែកមួយនៃការសងសឹកចំពោះប្រតិបត្តិការយោធារបស់អាមេរិកប្រឆាំងទៅនឹងទីតាំងរបស់ខ្លួនការវាយប្រហារនេះត្រូវបានគេភ្ជាប់ទៅនឹងភាពតានតឹងខ្លាំងនៅក្នុងតំបន់ឈូងសមុទ្រពាក់នៅក្នុងអំឡុងថ្ងៃទី3ដល់ទី11ខែមិថុនាឆ្នាំ2026នៅពេលដែលអ៊ីរ៉ង់និងអាមេរិកវាយគ្នាទៅវិញទៅមកនៅជុំវិញច្រកសមុទ្រហូមូសទោះជាយ៉ាងណារូបភាពផ្កាយរណបនិងការអះអាងរបស់អ៊ីរ៉ង់មិនទាន់ត្រូវបានបញ្ជាក់ដោយឯករាជ្យថាប្រព័ន្ធ ASR 1000ត្រូវបានបំផ្លាញទាំងស្រុងនោះទេភាគីអាមេរិកក៏មិនទាន់ទទួលស្គាល់ថារ៉ាដាយោធារបស់ខ្លួនត្រូវបានកំទេចដោយការវាយប្រហារនេះដែរក៏ប៉ុន្តែគុយវ៉េតនិយាយថារ៉ាដារបស់ខ្លួនពិតជាត្រូវបានវាយប្រហារក៏ប៉ុន្តែមិនលម្អិតថាដោយឧបករណ៍អ្វីនឹងខូចខាតកម្រិតណាទេបើដូចអ៊ីរ៉ង់អះអាងវានឹងក្លាយទៅជាឧទាហរណ៍ថ្មីមួយទៀតនៃសង្គ្រាមសម័យទំនើបដែលអាវុធមានតម្លៃទាបដូចជាដ្រូនអត្តឃាតអាចបំផ្លាញប្រព័ន្ធយោធាមានតម្លៃរាប់សិបលានដុល្លារហើយនេះក៏មិនមែនជាលើកទី1ដែរពេលសង្គ្រាមអាមេរិកអ៊ីស្រាអែលនិងអ៊ីរ៉ង់ផ្ទុះពេញបន្ទុកអាមេរិកក៏បានហៅក្រុមអ្នកជំនាញដ្រូនរបស់អ៊ុយក្រែនទៅជួយបំបែកកម្លាំងដ្រូនរបស់អ៊ីរ៉ង់យ៉ាងណាក៏ដោយអ៊ីរ៉ង់ខ្លួនឯងក៏រងការខូចខាតយ៉ាងដំណំទាំងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងយោធាពីការវាយប្រហារពីលើអាកាសរបស់អាមេរិកនិងអ៊ីស្រាអែលចំណែករចនាសម្ព័ន្ធនយោបាយក៏រងគ្រោះដោយសារតែការសម្លាប់មន្ត្រីកម្ពុជាជាបន្តបន្ទាប់ចំណែកជនស៊ីវិលក៏ស្លាប់ច្រើនខ្ញុំរស់សុធាពី News Today NTTV។